ចឹងក្រៅពីនេះអត់មានក៏សូមអរគុណបងប្អូនគ្រប់ទីណាជួយចុចឡាញ់និងសាប់ស្ក្រាបពីពួកខ្ញុំដែរដើម្បីជួយដល់ការកែលម្អថ្មីៗដែលអាចមានផលជាប្រចាំថ្ងៃចឹងកុំឲ្យខាត់ពេលវេលាយូរអត់មានណែនាំមកកាន់ផ្នែកខាងជំនួយការប្រធានក្លៀងដែលក្រុមហ៊ុននឹងទីមទារនៅបទពិសោធន៍គឺមិនទីមទារនៅបទពិសោធន៍ការងារមានគម្រោងបំផុសចាប់ពីទី12ឡើងទៅចេះប្រើ